ដើរមកមើលមកដាក់នេះមិញដាក់យកឡើងចាំងពលមើលជុំពោះខ្លាន់មួយពីពោះខ្លាន់អត់ហ៊ានដោះពោះតូចដែរវាមាត់ត្រីដែររត់ទៅរត់អត់ហ៊ានបាយវាទៀតឥឡូវមកទៅលូតឥឡូវមកហ្នឹងដឹងថាវាជាប់វាងាប់វាអត់ទេមិនមានមែវាយវាទៅធ្វើមិនដែរទេដាក់វាចេញជាប់មកខ្លាចវាខែមទៀតវាមកត្រីចាំដល់ខតកាត់ចូលគ្នាកូនពូឆ្លាំមកកន្លែងទំហំកន្លែង3យើងដាក់ទឹកឆែកចឹងនេះកូនពូឆ្លាំធ្វើម៉េចហ៎ចាប់វាអត់ហ៊ានចាប់ខ្លាចគេជាប់មកមើលកាល3ហ៎ពេលនឹងដាក់ជួរនឹងរហូតកាច់ទៀតអាប៉ុណ្ណឹងយុបមិញហ៎លូតហក់ទៅតែមិនឡើងចាំដាក់ចូលពីខាងលូតខាងកាត់មកមកណាត់ក៏វាប្របាចាប់អាចធ្វើមិននៅនោះដាក់នោះពីដៃទៀតនោះដាក់ជុំមិញដាក់នោះជិតនោះដាក់កាលាធំ5កាលាទឹកវារហូតតែឡើងមកនេះមកងំប៉ានេះបានជាប់ពោះពោះផលិតមួយទៀតហើយមកពោះខ្លាន់នេះវិញដឹងធ្វើម៉េចមានកាត់មងនេះចោលហើយឲ្យវាគេទៅជួយវាមិនទេពោះហ្នឹងជួយវាមិនក៏ពោះខ្លាន់ហ្នឹងអត់ហ៊ានចាប់វាដែរនោះមានទុកចឹងឲ្យគេហ៊ានចាប់ជួយចាប់ហើយតែមើលមើលនោះទៀតអង្គផ្ទះធ្វើការលំឡើងដល់ចងចាញ់ក៏ចូលវិញទៅមានខ្យល់ធំខ្យល់តិចតូចអញ្ចឹងចូលចូលក្រោមតែទុំចូលតែមកដល់កន្លែងមកដែរតែដឹងបានអត់ទេចំនួនកន្លះធំចាំមើលលទ្ធផលចូលធ្វើទីសាឲ្យពីព្រោះជាប់តែក្តារមិនទេមកពីដៃខ្ញុំមកតែតែវាទៅទៅឈឺឈឹងមានឃើញគឺកដងនេះទេហើយប្រមោនេះមិនជាប់តែដាមឬអីមានតែប៉ុណ្្នឹងចាំទៅផ្សារហើយ
អូពុះកូនដីតិចមេត្រីមិនស្គាល់ហ្នឹងទេបានសាសដល់មកដល់កែ